អ្នកវិភាគប្រជាធិបតេយ្យត្រូវអនុវត្តក្នុងក្របខ័ណ្ឌនីតិរដ្ឋបើមិនដូច្នោះទេវានឹងនាំឲ្យកើតមានភាពអនាធិបតេយ្យជាក់ជាមិនខានផែនការបដិវត្តពណ៌ដែលរៀបចំឡើងដោយក្រមជ្រុលនិយមក្រៅស្រុកតាមរយៈការប្រើប្រាស់កម្លាំងក្នុងស្រុកជាឈ្នួនបំផ្ទុះត្រូវបានបែកការនិងត្រូវបានទប់ស្កាត់ហើយបង្ក្រាបបានទាន់ពេលវេលាពីអាជ្ញាធរមានសមត្ថកិច្ចជាបន្តបន្ទាប់ពួកគេបានឆ្លៀតឱកាសពេលដែលរដ្ឋាភិបាលជាប់រវល់ដោះស្រាយវិបត្តិ COVID-19 និងស្ដារសេដ្ឋកិច្ចជាតិឡើងវិញដើម្បីញុះញង់ប្រជាពលរដ្ឋឲ្យងើបបះបោរប្រឆាំងរាជរដ្ឋាភិបាលកម្ពុជាដោយបង្កើតព្រឹត្តិការណ៍ជាបន្តបន្ទាប់ដូចជាការធ្វើពហិការមិនសងប្រាក់ជំពាក់ធនាគារនិងមីក្រូហិរញ្ញវត្ថុការប្រឆាំងនឹងគម្រោងអភិវឌ្ឍកោះកុងក្រៅបញ្ហាព្រំដែនបញ្ហាសិទ្ធិសេរីភាពសិទ្ធិមនុស្សយុត្តិធម៌និងប្រជាធិបតេយ្យសកម្មភាពទាំងនេះត្រូវបានគេដឹងថាមានការរៀបចំនិងមានអង្គការចាត់តាំងច្បាស់លាស់ព្រមទាំងទទួលបានការគាំទ្រពីក្រៅរបស់បរទេសមួយចំនួនថែមទៀតផងទង្វើបង្កប់ដោយចេតនាទុច្ចរិតនេះមិនអាចអត់ឱនឲ្យបានឡើយហើយរាជរដ្ឋាភិបាលកម្ពុជាក៏បានប្រកាសព្រមានជាមុនរួចហើយថាទោះក្នុងតម្លៃណាក៏ដោយកម្ពុជានឹងមិនអនុញ្ញាតឲ្យក្រុមជ្រុលនិយមមួយក្តាប់តូចបំផ្លាញសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍបានឡើយបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលដល់កម្លាំងមានសមត្ថកិច្ចក៏បានដាក់ចុះរួចហើយថាងើបមួយបង្ក្រាបមួយដើម្បីការពារសន្តិភាពនិងភាពសុខសាន្តរបស់ជាតិនិងប្រជាពលរដ្ឋខ្មែររហូតមកទល់ពេលនេះក្រុមជ្រុលនិយមជាង10នាក់ហើយដែលជ្រកក្រោមស្លាកសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនព្រះសង្ឃក្រុមបណ្ដាញចលនាឬពលរដ្ឋសកម្មធ្វើសកម្មភាពតាមផែនការរៀបចំដោយក្រុមនិយមក្រៅស្រុកដើម្បីបំផ្ទុះបដិវត្តពណ៌ត្រូវបានចាប់ខ្លួននិងត្រូវបានតុលាការចោទប្រកាន់ពីបទបង្កភាពចលាចលវឹកវរធ្ងន់ធ្ងរដល់សង្គមពួកគេទទួលបានការវឹកវើច្បាស់លាស់មុននឹងចេញធ្វើសកម្មភាពបង្កភាពអនាធិបតេយ្យក្នុងសង្គមចំណុចនេះហើយដែលធ្វើឲ្យគេនឹកដល់ក្រុមជនបរទេសមួយចំនួនដែលកាលពីទសវត្សរ៍ឆ្នាំ90ខិតខំការពារគំនិតឲ្យបង្កើតបណ្ដាញឬចលនានេះជាជាងបង្កើតជាសមាគមនិងអង្គការក្រៅរដ្ឋាភិបាលចុះឈ្មោះស្របច្បាប់នៅក្រសួងមហាផ្ទៃក៏ព្រោះដើម្បីអនុញ្ញាតឲ្យក្រុមជ្រុលនិយមមានលទ្ធភាពបង្កភាពអនាធិបតេយ្យក្នុងសង្គមបានបណ្ដាញចលនាឬក្រុមទាំងនោះទោះបីជាមានអង្គការចាត់តាំងច្បាស់លាស់ប៉ុន្តែពួកគេព្យាយាមនៅក្រៅច្បាប់ដើម្បីពួកគេធ្វើអ្វីៗតាមទំនើងចិត្តមិនគោរពច្បាប់នឹងងាយស្រួលបំពេញការងារអាចទទួលជំនួយបានដោយមិនចាំបាច់ធ្វើរបាយការណ៍ហិរញ្ញវត្ថុហើយមិនស្ថិតនៅក្រោមច្បាប់ក្រុមក្រៅច្បាប់ទាំងនោះមានដូចជាចលនាមេដាធម្មជាតិក្រុមខ្មែរថាវរៈក្រុមសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសក្រុមបណ្ដាញសហគមន៍ព្រៃឡង់ក្រុមការងារសិទ្ធិលំនៅឋានឡាពួកគេបាននឹងកំពុងធ្វើសកម្មភាពផ្សេងៗគ្នាដើម្បីបង្កការញុះញង់បំផុសបំផុលប្រជាពលរដ្ឋនិងបង្កើតភាពអនាធិបតេយ្យនៅក្នុងសង្គមដើម្បីសម្រេចគោលដៅរួមរបស់ម្ចាស់ជំនួយរបស់ពួកគេគឺឆ្ពោះទៅរកការផ្លាស់ប្ដូររបបដឹកនាំបច្ចុប្បន្នតាមបែបមិនប្រជាធិបតេយ្យដោយរុញប្រជាពលរដ្ឋឲ្យប្រឈមមុខជាមួយមន្ត្រីអនុវត្តច្បាប់និងអាជ្ញាធរដោយក្រុមទាំងនេះមានភាពពឹសពលខ្លាំងហើយទទួលបានបញ្ជាពីក្រុមជ្រុលនិយមពីក្រៅប្រទេសនិងចៅហ្វាយនាយរបស់ពួកគេផងនោះក្រសួងមហាផ្ទៃនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2020បានចេញសេចក្តីប្រកាសមួយស្នើឲ្យអាជ្ញាធរចាត់វិធានការតាមផ្លូវច្បាប់ចំពោះក្រុមយុវជនខ្មែរថាវរៈនិងក្រុមយុវជនចលនាមេដាធម្មជាតិដែលបាននឹងកំពុងធ្វើសកម្មភាពដែលមានចរិតបំផុសញុះញង់ធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងបង្កភាពចលាចលវឹកវរក្នុងសង្គម
Krom Juvajun Khmer Thavare Nâng Krom Juvajun Cholana Miet Da Thom Chien Ban Kompong Thvue Sakamaphiep Krom Rupiep Đã miên ông ca chặt tăng chức ba lùa Mình ban cho chmuk nông bánh chi xa mạc cúm Nâng ông ca mình men rõ tha phí bạc Nơi cửa xu mò hạp tí Srop tam chức bắp sẽ đầy phí xa mạc cúm Nâng ông ca mình men rõ tha phí bạc lại Tuần tâm ní Krom Juvajun Khmer Thavare Nâng krom dư vẹ chôn cho lần nà miết đa thò mà chuyện Bạn còn phong thư sạc ca mập hiếp Đàl miên trà rất bóng phò Nhu nhung Thư ôi bác bó lạc thê rập hiếp Xong đề sốc Xong đắp thân hộp xa thi ra nạ Nâng bóng có phiếp trà la chó Vực vô khăn nông sông cúm Tạm rời dạ cả pra pra bóng đánh sông cúm Nâng bóng đánh bó đa miên môi chầm nôn tiết Đàm bây sắp xài át tà bọt Khật tà bàn rụp hiếp nia ní Xài video Prom tiền bàn thư bắt tạc cam đòi khám miên chấp bắp an đôi nhạt thay tiết phòng. Cổ xu mô hạp tấy, có bàn thư ca ông piêu và niêu đòi bà chìa bà rọt. Xô mê ta cùng chôn ruộng khăn nông xa cam mập hiếp khó chấp bắp ở rô bọc cửa ní. Chỉ mùi khăn niên ní, cổ xu mô hạp tấy, xin áo ai à nhạt thô miên xa mặt tạc cách bẹp bọn. Trừ chặt vị thiên ca tạm play chấp bắp, đàm bấy thiên nia rẽ xa xôn đắp thân nọp xa thi rô nạ. Nâng xôn tệ sốc chết, chìa bì xe. Tụp skat nơi rõ ca bóng có phiếp ảnh thập tay, nâng bóng có trả lá chó vực vô nơi khăn nông sân cúm. Khăn nông ông lông phêl đáy bó chìa bó rốt đáng mùl, còn bóng riêp chóm bà rốt vị thi bốn căn bấn bốn chung bấn nì. Một nụ cực rụp, miễn sức xe rây phiếp bình lĩnh. Bọn tái, ca ảnh vọt sức nụ, trời thất krom đồng bố chấp bắp, mình trời bác bó đo sức nẹ đo tay lại. Bó chìa thập tay có đôi khăn nìa. Trời sát khăn nông cọp khăn nơi ni tê rọt. Bỏ sân bá bỏ chia thập tay mân sát cọng chấp bắp. Nụ viên nâng nôm ai cao chia phiếp ảnh thập tay. Phiếp ảnh thập tay khăn nông sông cúm. Đã cọng chú lưu nịu dũng khách khom prang prang bóng cát lãng. Đàm bây cọ lọc sàn ca nơi dô bái. Bóng cát ca nhu nhung. Đốt bàn chết cầm hăng bỏ chia bỏ rọt. Đàm bây bộ kế nghe nâng ảnh vọt phai nạ ca bạc đầy vọt bò rô bọc bộ kế. Bọn tái, bộ kế nâng bần ách xâm rạch cô bòm nông ổng nách đọc cuốt li lìa, rồi bọc bộ kế bàn lái, Prú, Campuchia, chia nị tê rọt. Đói, chào chạy xâm mộc.